ជាសនបាទ iFi ហ្នឹងកុំភ្លេចចូលទៅក្នុងក្រុម Telegram ម្នាក់មួយផងក្រុម Telegram របស់ iFi អ្នកញ៉ៃធ្វើការវិភាសាគ្នាទីនេះបានតើតោងជាមួយចំណាប់អារម្មណ៍បន្ទាប់ពីមើលភាពបញ្ចប់នៃរឿងមួយនេះខ្ញុំបានដំណប់ចូលក្នុង description ជាមួយនឹង comment section ហើយនេះគឺជា account Instagram របស់ iFi បើសិនអ្នកញ៉ៃតោងបានទៅ follow នោះទេកុំភ្លេចទៅ follow ម្នាក់មួយផងតិចទៀតចេញបាត់ថ្មីបាត់ថ្មីមានចំណងជើងថាច់យ៉ងយ៉ងម្ដងអូខេចောင်းនេះអាស័យរឿងនៃភាពបញ្ចប់របស់យើងល្អមើលយ៉ាងណាយើងចូលទៅកាន់ពាណិជ្ជកម្មទាំងអស់គ្នាTo inspire. Idol. Idol. I confident. ចរន្តភេទីបញ្ចប់របស់យើងរឿងរ៉ាវដែលកើតឡើងចំពោះកំពូលមនុស្សនៅពេលនេះកំពូលដែលល្បីពេញទូទាំងរបស់ប្រទេសថៃហើយមករបស់កំពូលនោះជាមួយនឹងបងសេរីរបស់កំពូលនៅកំពូលដែលបញ្ជូនគេមកប៉ែកយ៉ាងឆាប់រហ័សព័ត៌មានក៏រហ័សប៉ែកធ្វើការក៏រហ័សចំណែកមករបស់កំពូលនោះវិញនៅពេលនេះក៏កំពូលបញ្ជាទៅកាន់កូនចៅរបស់គាត់យ៉ាងរហ័សផងដែរគឺគាត់ខកពីកំពូលនោះទេក៏បន្តការងាររបស់គាត់តាមធម្មតាដូចស្អីតបងសេរីរបស់កំពូលមនុស្សក៏ហួសចិត្តទៅនៅពេលនេះកំពូលទៅតាមមករបស់ខ្លួនចង់និយាយជាមួយនឹងមករបស់ខ្លួនមិនតែតែមកកំពូលនោះបន្តការកោសសេរីរបស់គាត់វិញថាកំពុងនោះគេនៅក្នុងដៃរបស់ប៉ែតហើយយើងមិនអាចធ្វើឲ្យបានទេយើងគួរតែយកពេលមួយនេះដើម្បីដោះស្រាយជាមួយនឹងក្រុមហ៊ុនផ្សេងផ្សេងទីបងសៃរកំពុងនោះប្រតិកម្មរបស់កំពុងនោះថាតាមម៉ាក់គ្មានអារម្មណ៍ថាសោះស្ដាយបន្តិចតែម្ដងឬគេមានគួរថ្នាក់គឺរសារតែអ្វីគឺរសារតែកោការរបស់អ្នកម៉ាតែម៉ាក់កំពុងនោះប្រថាវាគឺជារឿងអបតវ៉ាហេតុតែប៉ុណ្ណោះតែបងសៃកំពុងនោះក៏បានប្រថាមិនមែននោះទេបើសិនកោការរបស់អ្នកម៉ាផ្ដោតអត្តភាពទៅឲ្យមនុស្សផ្សេងផ្សេងជុំវិញខ្លួនរបស់យើងក្រៅពីគិតតែពីខ្លួនឯងនោះរឿងរ៉ាវទាំងនេះក៏មិនកើតឡើងផងដែរដែលរឿងបានមហាយបានឃើញថាក៏យ៉ាងនៅពេលនេះកំពុងនឹងសំណុកចង់ចូលទៅជួយជាមួយនឹងកំពុងមនុស្សហើយតែពេលមិនប្រមមកចូលនោះទេឯបងសេរីរបស់កំពុងនោះបន្តប្រតិកម្មមកកំពុងនោះទៀតថាបើមិននៅតែបន្តគំនិតបែបនេះទៀតនៅថ្ងៃណាមួយគំនិតទាំងអស់នេះនឹងបំផ្លាញម៉ាក់គ្រប់បែបយ៉ាងតែម៉ាក់កំពុងនោះក៏នៅតែប្រតិកម្មមកសេរីកំពុងនោះថាវាយឺតពេលហើយហើយគាត់ក៏បានចាក់ចេញទៅឯកំពុងនៅពេលនេះពេលកំពុងនឹងព្យាបាលគេក៏បានសម័យឃើញទៅមុខរបស់កោយ៉ាតែប៉ុណ្ណោះកំពុងនោះបាននឹងខ្លួនមួយរយៈកោយ៉ាបានទៅនៅតែកំពុងរបស់ផ្កាយដើម្បីនាំសំណាងដល់កំពុងមនុស្សតើខ្ញុំចូលចិត្តក៏បានចូលមកដល់កោយ៉ាសិទ្ធិកាន់តួខ្ញុំចូលចិត្តតែពេលណាកំពុងនោះនឹងដឹងខ្លួនឡើងវិញតួខ្ញុំចូលចិត្តក៏បានប្រថាគេក៏មិននៅដូចគ្នាក៏ប៉ុន្តែគេដឹងថាមិត្តភ័ក្តិរបស់គេមិនជាមនុស្សដែលបោះបង់និងងាយស្រួលនោះទេគេព្យាយាមចាណាដើម្បីបាននៅជាមួយនឹងនាងចាំឲ្យឧបសគ្គមួយនេះក៏គេកំពុងតែយកឈ្នះដើម្បីជួយជាមួយនឹងនាងដូចគ្នាកោយ៉ាសិទ្ធិពេលនោះកាវិនក៏បានខំមកកាន់តួខ្ញុំចូលចិត្តគឺនៅពេលនេះមានដំណឹងល្អកំពុងនោះក៏ដឹងខ្លួនហើយក៏ប៉ុន្តែតើមករបស់តួខ្ញុំចូលចិត្តមិនល្អនោះទេមូលហេតុដែលសារអង្គរជាច្រើនការពៀមិនឲ្យពួកគេទៅជួយជាមួយនឹងកំពុងមនុស្សឡើយហើយនេះគឺជាបញ្ហារបស់កំពុងមនុស្សគឺម៉ាក់របស់គេកំពុងតែជ្រួលច្របល់ហើយខឹងប៉ែតជាខ្លាំងឲ្យលោកជាច្រើនធ្វើយ៉ាងណាក៏ដោយតែកូនរបស់គាត់ល្អប្រសើរឡើងវិញមកដល់ការរត់របស់កំពុងមនុស្សនៅពេលនេះក៏បានការចងចាំរយៈពេល4ឆ្នាំចុងក្រោយគឺ4ឆ្នាំចុងក្រោយហ្នឹងគឺចង់ពេលដែលគេស្គាល់កោយ៉ាងនឹងតែម្ដងអញ្ចឹងហើយនៅពេលនេះគេអត់ស្គាល់កោយ៉ាងទេបងសីម៉ាក់កំពុងមនុស្សកំពុងរខត់ម៉ាក់របស់កំពុងមនុស្សបខំប៉ែតយ៉ាងណាក៏ប៉ែតនៅតែចេះប៉ុណ្ណឹងដែរនឹងឲ្យតែកំពុងមនុស្សគេដឹងខ្លួនវិញនេះគឺជារឿងល្អទៅហើយណាម៉ាក់នៅពេលនេះមិនជាអ្វីដែលម៉ាក់ទៅបារម្ភនោះទេទុកឲ្យប៉ែតជាអ្នកដោះស្រាយទៅម៉ាក់គួរតែបារម្ភចាប់ដើមរីស្តាតប្រព័ន្ធគ្រប់គ្រងក្រុមហ៊ុនរបស់យើងសារជាថ្មីដល់លើពាក្យថារីស្តាតម៉ាក់របស់កំពុងមនុស្សក៏ដឹកឃើញភ្លាមៗមិននឹងកន្លែងកើតហើយក៏បានសួរកូនប្រុសរបស់គាត់តែម្ដងតែចាំពួកគេទាំងអស់គ្នាទេកំពុងនោះក៏បានចាំថាស្គាល់ពួកគេគឺជាមិត្តភ័ក្តិរបស់ខ្ញុំនេះគឺជាតួអង្គនៃបាហេជូជេតកាវិនជាមួយនឹង MJ សារតែម៉ាក់កំពុងមនុស្សឲ្យកំពុងនោះមើលរូបថតរបស់កោយ៉ាកោយ៉ាគឺគេមិនស្គាល់នោះទេទើបនេះពេលនេះម៉ាក់របស់កំពុងនោះនឹងត្រូវធ្វើឲ្យហើយគឺរីស្តាតគឺរីស្តាតការចងចាំរបស់កំពុងនោះតែម្ដងគឺគាត់នឹងធ្វើយ៉ាងណាឲ្យកោយ៉ាគ្មាននៅពិភពលោកកូនប៉ុនរបស់គាត់នោះទេគាត់ក៏ឲ្យគេយកកូនប៉ុនរបស់គាត់ចាចេញពីមន្ទីរពេទ្យតែម្ដងចំណែកកោវ៉ាកំពុងនឹងជួយរបស់ដើម្បីជួយជាមួយនឹងកំពុងមនុស្សហើយនៅពេលនេះកោយ៉ារុញផុតទៅហើយអង្គរៈម្នាក់ក៏ចង់ទៅផងដែរតែតួអង្គនិញចូលចិត្តក៏បានគៀកកគេជាប់កោយ៉ាសុទ្ធតែកាន់កំពុងនោះទៅបោខេនឬទេតែមិនជិះកន្លែងណាទៅទេសាប់តែកំពុងនោះបោះពាក្យសម្ដីទៅកាន់កោយ៉ាថានាងគឺជានោះណាគេហើយគេថានាងកោយ៉ារបស់យើងចេញទៀតផងបងសីរបស់កំពុងនោះក៏បានមកដល់អោបកោយ៉ាសុំទោសចំនួនកំពុងមនុស្សតែក៏មិនអាចធ្វើឲ្យបានទេនៅពេលនេះក៏អញយល់បាត់ទៅកាន់កោយ៉ាក៏យ៉ាងពីអាការៈរបស់កំពុងមនុស្សនិងគម្រោងការរបស់ម៉ាក់កំពុងមនុស្សដែលម៉ាក់កំពុងនៅពេលនេះកំពុងលុបរូបថតផ្សេងៗតាក់ទងជាមួយនឹងកោយ៉ាចេញពីជីវិតរប
ស់កំពុំនោះទាំងអស់តែម្ដងទៅនៅពេលនេះក្រុម F4 កំពុងតែពិបាកចិត្តហើយព្រោះម៉ាក់កំពុងនោះក៏មិនឲ្យពួកគេចូលជាមួយនឹងកំពុងមនុស្សដូចគ្នាកាលបើមិនប៉ះទៅកាន់គ្រប់គ្នាថាដកកោយ៉ាចេញមិនសំខាន់ទេវាតែសំខាន់នៅពេលដែលគ្មានកោយ៉ាកំពុងនោះគេច្បាស់ជាវើទៅសភាពដើមជាមិនខានដូចម៉ាក់កំពុងមនុស្សឆ្លាតណាស់កំពុងនោះបាត់ការចងចាំការពីរយៈពេល4ឆ្នាំមុនចាឲ្យនៅពេលនេះសម្បីតអ៊ំស្រីយុក៏គាត់ឲ្យមិនធ្វើការវិញផងដែរបើមិនចឹងទេកំពុងនោះបាយឆ្ងល់ជាមិនខានតែអ៊ំយុទៅណាចឹងណាធ្លាប់មើលថែគេតាំងពីក្មេងៗហើយ account ផ្សេងផ្សេងតាក់ទងជាមួយនឹងកោយ៉ានឹងគឺលុបអស់លេងតាត់ទៅហើយនេះគ្នាលុបពូកាលឺហើយក៏មិនសុចចិត្តចំនួនកំពុងនោះតែម្ដងម៉ាក់របស់គេហើយវាខុសខើចំពោះកូនប្រុសបែបនេះហើយក៏បារម្ភពីក្មួយសេរបស់គាត់កោយ៉ាផងដែរមិនដឹងជាពេលនេះអាចធ្វើអ្វីបានទេសត្វតែពេលនោះកោយ៉ាក៏បានស្រែកចេញមកតែម្ដងតាមទម្លាប់ធម្មតាគឺកោយ៉ាក៏ប៉ុនតែខឹងជាមួយនឹងកំពុងមនុស្សមិនយ៉ាងគេពើពើអញ្ចឹងសោកសុខភ្លេចខ្លួនអញ្ចឹងណាដែលខូស្ទើតែមិនជាប់ទៅហើយកោយ៉ារបស់យើងកោយ៉ាបាត់ទៅកាន់ក្រុម F4 ថាខ្លួននឹងមិនចូលចាញ់ទេខ្លួននឹងវាយដល់ទីបញ្ចប់ទើបកាលវិញនៅពេលនេះបានប្រាថ្នាឲ្យតែខ្លាំងអញ្ចឹងមកងាយស្រួលធ្វើការជាមួយគ្នាដែលនៅពេលនេះក្រុម F4 ក៏ប៉ុនរៀបចំគម្រោងការទៀតហើយឯកំពូលនៅវិញនៅពេលនេះម៉ាក់របស់គេចង់តែគេឲ្យគេធ្វើការតាក់ទងជាមួយនឹងការរកស៊ីគេធ្វើបានល្អខ្លាំងណាស់ទើបម៉ាក់របស់គេសរសើរបាត់ការចងចាំពិតមែនក៏ប៉ុន្តែសមត្ថភាពក្នុងការធ្វើការរកស៊ីរបស់ឯងនៅតែល្អដដែលក៏ចង់ចាចេញទៅកំពូលនៅបានសួរទៅកាន់ម៉ាក់របស់ខ្លួនចុះមិត្តភ័ក្ដិរបស់ខ្ញុំនឹងចង់ជួយជាមួយនឹងពួកគេតែម៉ាក់របស់កំពូលនៅប្រាថ្នាឯមិនតន់ជាសះស្បើយ 100% នៅទេថាមកំតន់ចង់ជួយជាមួយនឹងពួកគេអីប្រអត្តភាពឲ្យខ្លួនឯងសម្រាប់សិនទៅម៉ាក់កំពូលនោះចាចេញទៅក៏បានឃើញគេកំពូលលើថ្នាំយកមកឲ្យកូនប្រុសរបស់គាត់ហើយនេះគ្នាថាគាត់នឹងធ្វើអ្វីទៅទេគឺយកថ្នាំទៅបោះចោលគឺគាត់មិនចង់ឲ្យកំពូលនោះមានការចងចាំឡើងវិញនោះទេកំពូលនោះក៏បានមើលម៉ាក់របស់គេចាចេញហើយនៅពេលដែលគេចូលវិញក៏បានឃើញប្រឡោះមួយគឺកោយ៉ាមកខ្ទប់មាត់របស់គេតែម្ដងហើយនេះហើយគឺជាគម្រោងការដែលក្រុម F4 រៀបចំឲ្យកោយ៉ាបានជួបជាមួយនឹងកំពូលមនុស្ស MJ គេដឹងទាំងអស់ហ្នឹងថាផ្ទះហ្នឹងមិនមិនចឹងណាហើយគេដឹងទៀតថាម៉ាក់របស់កំពូលនោះនឹងចាក់ចេញទៅណាទៅណារយៈពេលប្រហែលម៉ោងចឹងហើយគេនឹងឲ្យអ៊ំសៃយូខោប្រាប់មកកាន់ពួកគេហើយទីតាំងដែលពួកគេចូលទៅបាននៅគ្មានសន្តិសុខយាមការពារនោះគឺនៅកន្លែងនេះសន្តិសុខពីនេះក៏កំពុងតែយាមខាងមុខទ្វារនោះផងដែរក៏ប៉ុន្តែក៏មិនរំអីក៏ព្រោះតែពួកគេអាចពឹងពាក់អ្នកបម្រើនៅទីនឹងបានចឹងហើយនៅពេលដែលបងអ្នកបម្រើទាំងពីរនោះក៏ធ្វើជាស្លាប់ទៅសន្តិសុខទៅមើលពួកគាត់ចឹងហើយទៅបើយាកំពូលមនុស្សគេស្រែកឬក៏យ៉ាងណាក៏គ្មាននរណាគេលើផងដែរហើយនៅពេលនោះហើយគឺជាពេលរបស់កោយ៉ាធ្វើយ៉ាងណាក៏ដោយប្រើពេលរបស់ខ្លួនឲ្យមានតម្លៃធ្វើយ៉ាងណាក៏បានដែរឲ្យតែកំពូលមនុស្សមានការចងចាំត្រឡប់មកវិញដែលតួនាងខ្ញុំចូលចិត្តក៏បានត្រៀមឯកសារមួយចំនួនសម្រាប់កោយ៉ារួចរាល់ហើយផងដែរកម្មការបច្ចុប្បន្នកោយ៉ាពើបតកម្មកំពូលនោះថាខ្លួនសុំពេលតែបន្តិចតែប៉ុណ្ណោះការពិតទៅគេជាមួយនឹងកោយ៉ាគឺសងសាជាមួយនឹងគ្នាកោយ៉ាក៏បានមើលរុថកោយ៉ាក៏បានយកតុក្កតាដែលកំពូលនោះឲ្យមកកាន់ខ្លួននៅកំពូលមនុស្សមើលថានេះលោកឲ្យខ្ញុំលោកថាឆ្លួជាមួយនឹងតុក្កតានឹងទៀតផងលោកឈ្មោះនឹងសងសាររបស់មិត្តភ័ក្ដិរបស់ខ្ញុំនៅសារតែគេនិយាយមើលងាយខ្ញុំហើយនេះគឺការលេងឆាតរបស់ពួកយើងទាំងពីរនាក់នៅពេលដែលខ្ញុំ reply លោកយូយូលោក sensitive មកចាំងខ្លាំងមែនទែនពិតជារំខានខ្លាំងណាស់ហើយនេះគឺនំខុកឃីដែលខ្ញុំធ្វើឲ្យលោកជាពិសេសសម្រាប់ថ្ងៃខួបកំណើតរបស់លោកដែលនិយាយឡើងចូលគ្នាទៅហើយនេះអាសាកំពូលនោះក៏បានប្រាថ្នាដោយអ្វីដែលម៉ាក់របស់ខ្ញុំនិយាយពិតមែនច្បាស់ជាមានជន់ខ្លាំងបំឡំជ្រៀតអាកាសជាមិនខានលោកថតទាំងអស់នេះងាយស្រួលការតនៅទីនៅក្នុងសម័យនេះទៅហើយដោយកំពូលនោះគេជឿកោយ៉ាសបីបន្តិចតែម្ដងគេបានស័យហៅសន្និសុខក៏ជឿងព្យាយាមខុសកំពូលមនុស្សក៏តែកំពូលនោះក៏បានប្រាថ្នាមិនថានឹងនិយាយចាស់ប៉ុណ្ណានៅទេចង់គ្មានថ្ងៃជឿនាងឡើយទៅកោយ៉ាធាក់គេតែម្ដងហើយនៅពេលនេះកោយ៉ាបន្តកាន់គេថាខ្លួនស្រឡាញ់គេគឺស្រឡាញ់គេខ្លាំងណាស់ទោះបីជាគេគឺជាមនុស្សដ៏ប្រាជ្ញាម្នាក់ក៏ដោយពើពើតែម្ដងដែលពីស្នេហ៍របស់កោយ៉ាជាមួយនឹងកំដាប់ជើងរបស់កោយ៉ាធ្វើឲ្យកំពូលនោះក៏ចាប់ផ្ដើមព្រឺព្រឺបន្តិចហើយគេឃើញរូបភាពមួយចំនួនតាក់ទងជាមួយនឹងកោយ៉ាក៏ប៉ុន្តែគេជឿក្បាលខ្លាំងណាស់សត្វទៅពេលនោះមករបស់កំពូលមនុស្សក៏បានមកដល់គាត់ពុតជាផ្ឆាប់ផ្អាខ្លាំងមែនតើមនុស្សស្មានតកោយ៉ាមកជួបជាមួយនឹងកោសេរបស់គាត់តតែបានហើយមកកំពូលនោះទៅឡងវិញនឹងគឺរសារតកោផ្លេចឯកសារនោះទេគាត់ឲ្យសន្និសុខចាប់កោយ៉ាចាចេញទៅហើយនៅពេលនេះក៏កំពូលនឹងខំជាមួយនឹងកោយ៉ាជាខ្លាំងកោយ៉ាប្រថាចំណុចទីនេះដើម្បីជួយគេតែប៉ុណ្ណោះអ្នកគឺជឿនៅអ្នកដែលកំពូលនឹងធ្វើឲ្យគេឈឺចាស់ក៏តែមកកំពូលនោះប្រថាឯងពើពើមែនទេខ្ញុំមិនដែលចង់ធ្វើបាក់កូនប្រុសរបស់ខ្ញុំទេកោយ៉ាប្រថាអ្នកធ្វើបាអ្នកគាត់នឹងខកក្តីសុខរបស់ខ្លួនឯងតែប៉ុណ្ណោះកូនប្រុសរបស់អ្នកក៏ពោតតែមានបញ្ហាក៏ប៉ុន្តែអ្នកបានព្យាបាលគេនៅទេបើជាបង្ខំគេតាអ្វីអ្នកចង់បានទៅវិញអ្នកគាត់តែទទួលស្គាល់ទៅតែកូនប្រុសរបស់អ្នកស្រីមិនដែលស្រឡាញ់អ្នកស្រីឡើយខ្ញុំពេលសរសើរចំនួនគេខ្លាំងណាស់ដែលមានអ្នកជាម៉ាក់របស់គេសត្វតែម៉ាក់កំពុងមនុស្សផ្ទះកំភ្លៀងរបស់កោយ៉ាតែម្ដងទើបក៏ជើងឈប់មាត់នៅពេលនោះទៅម៉ាក់របស់កំពុងនោះប៉ាតកាន់កោយ៉ាវិញថាថាក៏ថាទៅតែនៅពេលដែលឃើញមករបស់តួស្រីយើងក៏បានឃើញទៅដល់កាហ្វេអូបបាយកាហ្វេអូបបាយមានរសជាតិឈ្ងុយឈ្ងុយមែនតែម្ដងប
ភេសជ្ជៈប្រចាំហាងមាន3រសជាតិអូប៉ាឡាតេ Hangover Espresso ជាមួយនឹង Light ភេងភេងលុយណាឆ្ងាញ់ណាឆ្ងុយណាកែវ5ពណ៌ភេសជ្ជៈពណ៌អ្វីចេញពណ៌នោះយើងតទៅការសរុបរបស់យើងទៀតមករបស់កម្ពុជាប៉តកម្មក៏យ៉ាថាអេមណៃស្គាល់ខ្ញុំនោះទេក៏ប៉តកម្មសន្តិសុខបាត់របងទៅសន្តិសុខក៏បាត់របងយ៉ាងទៅហើយនៅពេលនេះក្រុម iPhone របស់យើងក៏ពុននឹងខ្វល់ខ្វាយក៏យ៉ាហើយដោយសារក៏យ៉ានៅឈរនឹងយូរខ្លាំងមែនតើប្រមតែវិញនោះទេបើតែសំខាន់នៅពេលនេះមេឃភ្លៀងទៀតផងឯកម្ពុជានោះក៏ឈឺខ្វាមិនទាន់បាននោះទេម៉ារបស់កម្ពុជានោះក៏កំពុងតែមើលកោយ៉ាពីចង្អែផងដែរឯបងសេរបស់កម្ពុជានោះក៏ពុះព្យាបាតកម្មរបស់ខ្លួនមិនអាចធ្វើអញ្ចឹងទៅកាន់ក្មេងសេមអ្នកនេះបាននោះទេដោយកោយ៉ារងាខ្លាំងណាស់ក៏បតែព្រមទៅណាឡើយពេលនោះម៉ាក់កម្ពុជានោះក៏បានមកជួបពិតមែនម៉ារបស់កម្ពុជានោះបាថៃកុំយកច្រឡំអីចូលមែនមកទីនេះដើម្បីចង់និយាយជាមួយនឹងឯងនោះទេដោយខ្ញុំក៏ចង់បញ្ជាក់ជាមួយនឹងឯងឲ្យច្បាស់មិនថៃនៅទីនេះយូរប៉ុណ្ណាណាទេខ្ញុំគ្មានថ្ងៃឲ្យកូនប៉ុតរបស់ខ្ញុំជួបជាមួយនឹងឯងឡើយតែកោយ៉ាសត្វប្រតិកម្មម៉ារបស់កម្ពុជានោះវិញថាខ្ញុំមិនចង់ជួបជាមួយនឹងគេនោះទេខ្ញុំឈរនៅទីនេះដោយសារខ្ញុំចង់ជួបជាមួយនឹងអ្នកស្រីព្រោះនៅពេលនេះខ្ញុំទទួលស្គាល់ហើយថាអ្នកស្រីពិតជាស្រឡាញ់កម្ពុជាមនុស្សគឺនៅពេលដែលខ្ញុំនិយាយថាអ្នកស្រីមិនស្រឡាញ់កម្ពុជាមនុស្សកែវភ្នែករបស់អ្នកស្រីបញ្ជាក់ច្បាស់ច្បាស់ណាស់ថាអ្នកស្រីពិតជាខឹងខ្ញុំហើយនៅពេលអ្នកស្រីតែកំភ្លៀងខ្ញុំនៅពេលដែលខ្ញុំនិយាយថាកម្ពុជានោះនឹងគ្មានថ្ងៃស្រឡាញ់អ្នកស្រីពេលនោះហើយទៅធ្វើខ្ញុំកាន់តែដឹងច្បាស់ថាអ្នកស្រីពិតជាស្រឡាញ់កូនប្រុសរបស់អ្នកស្រីពិតមែនអ្វីអ្នកស្រីធ្វើទាំងអស់នេះគឺដើម្បីកូនប្រុសរបស់អ្នកស្រីដើម្បីគេអាចគ្រប់គ្រងបរិមាបាននៅថ្ងៃណាមួយខ្ញុំយល់ក៏តែខ្ញុំនៅតែចង់ប្រតិកម្មអ្នកស្រីថាអ្នកស្រីភ្លេចអ្វីមួយដែលសំខាន់ហើយគឺអ្នកស្រីភ័យថាអ្វីទៅគឺជាជីវិតដែលកូនប្រុសរបស់អ្នកស្រីគេចង់បានពិតប្រាកដអ្វីទៅគឺជាសុភមង្គលរបស់គេពិតប្រាកដម៉ាក់របស់កម្ពុជានោះក៏បានឃើញនៅពេលដែលកូនស្រីរបស់គាត់ប្រតិកម្មគាត់ផងដែរគឺម៉ាក់ខ្ញុំមិនដឹងថាកោយ៉ានេះកំពុងតែចង់ធ្វើអ្វីនោះទេតែខ្ញុំក៏មិនដឹងថានេះកំពុងតែឈរនៅខាងក្រោមភ្លៀងហើយនេះកំពុងតែប្រឆាំងជាអ្នកឧបសគ្គផ្សេងៗក្រៅហេតុផលតែមួយគត់គឺកម្ពុជាមនុស្សខ្ញុំមិនដឹងថានេះកំពុងតែធ្វើដើម្បីកូនប្រុសរបស់ម៉ាក់ហើយម៉ាក់ក៏កំពុងតែធ្វើដើម្បីកូនប្រុសរបស់ម៉ាក់ដូចគ្នាចឹងហើយខ្ញុំក៏ចង់ឲ្យម៉ាក់បើកបេះដូងរបស់ម៉ាក់ខ្ញុំក៏ចង់ឃើញប្អូនប្រុសរបស់ខ្ញុំសប្បាយតែប៉ុណ្ណោះដោយសារតែពេលសម្ដែងទាំងអស់នេះហើយទៅម៉ាក់របស់កម្ពុជានោះប្រមជួយជាមួយនឹងកោយ៉ានេះគ្នាដែលកោយ៉ាក៏បានបន្តទៀតថាអ្វីដែលខ្ញុំដឹងពីកម្ពុជានោះគេមិនត្រូវការអំណាចនោះទេគេមិនត្រូវការលុយនោះទេគេត្រូវការក្តីស្រឡាញ់តែមកកម្ពុជានោះនៅតវ៉ាអញ្ចឹងខ្ញុំដឹងថាគេចង់គ្រប់គ្រងបារមីច្រើនជាងតែកោយ៉ាប្រថាគេចង់គ្រប់គ្រងបារមីគឺដោយសារចង់ឲ្យអ្នកមានមោទនភាពលើគេតែប៉ុណ្ណោះកម្ពុជាគេស្រឡាញ់អ្នកស្រីខ្លាំងណាស់តែអ្នកស្រីនៅទេនៅពេលដែលគេប្រាក់ខ្ញុំតាក់ទងជាមួយនឹងការញ៉ាំអាហារគឺពោពេញទៅដោយភាពស្ងប់ស្ងាត់គ្មាននរណាគេហ៊ាននិយាយគ្មាននរណាគេហ៊ានសើចឡើយការញ៉ាំអាហារហាក់ដូចជាខ្វះភាពស្និទ្ធស្នាលនៅឆ្ងាយពីគ្នាអ្នកស្រីនៅទេគេទៅទៅយល់នៅទេថាអ្វីទៅគឺជាការញ៉ាំអាហារដ៏កក់ក្ដៅនៅពេលដែលគេញ៉ាំជាមួយនឹងក្រុមគ្រួសាររបស់ខ្ញុំក៏យ៉ាប្រតិកម្មរបស់កម្ពុជានោះទៀតថាខ្លួនគាត់ចង់ឃើញកម្ពុជានោះគេសប្បាយរីករាយតែប៉ុណ្ណោះហើយខ្លួនក៏ដឹងដូចគ្នាថានេះគឺជាអ្វីដែលអ្នកស្រីចង់ឃើញដូចគ្នាម៉ារបស់កម្ពុជានោះក៏បានស្មៃរូបភាពផ្សេងផ្សេងនៅក្នុងពររបស់គាត់តាំងពីក្មេងមកគេមិនសូវមានទំនុកចិត្តនោះទេជាពិសេសគេមិនសូវញញឹមឡើយតែនៅថ្ងៃដែលគាត់លបរូតថតរបស់គាត់យ៉ាចេញពីថេបលេតកូនពររបស់គាត់ក៏បានឃើញស្នាមញញឹមកូនពររបស់គាត់ពពេញទៅដោយភាពសប្បាយរីករាយដែលម៉ារបស់កម្ពុជានោះហាក់ដូចជាទន់ចិត្តហើយនៅពេលនេះតែស្រាប់តែពេលនោះកម្ពុជានោះក៏បានមកដល់ស្នាមញញឹមរបស់ខ្ញុំមែនដែរទេតែហើយវិញជាមនុស្សដូចជានាងដឹងពីខ្ញុំនាងគិតថានាងស្គាល់ខ្ញុំច្បាស់ហើយមែនទេដែលនិយាយបែបនេះដីសើរបស់ខ្ញុំមិនមែនតូចតាចដូចជាអ្វីដែលនាងគិតនោះទេនាងយល់ច្រឡំហើយខ្ញុំគឺជាថាមថាមកាបារមាប្រតតាក្តីសបិនរបស់ខ្ញុំគឺឈរនៅលើគេទាំងអស់ហើយនេះគឺជាអ្វីដែលពួកពងតកោរបស់ខ្ញុំតែងតែធ្វើមិនដូចជាអ្វីដែលនាងនិយាយនោះទេដូចកពុលនៅខាងខ្លះមែនតែក៏បានដេញកោយ៉ាអញ្ចឹងណាក៏ធ្វើដូចជាស្គាល់គេទីកោយ៉ាក៏នៅតែតបថាអញ្ចឹងថាខ្លួនស្គាល់គេតែកពុលនោះក៏បានប្រថាអ្នកដែលស្គាល់ខ្ញុំមិនហ៊ាននិយាយបែបនេះមកកាន់ខ្ញុំវិញនោះទេ The old pride is back ដូចកោយ៉ានៅធ្វើមិនទេនោះទេនៅពេលនេះមានរយមឲ្យសងអវតែប៉ុណ្ណោះសងមកកពុលនោះត្រឡប់មកដូចដើមវិញកោយ៉ាសិតទៅកែកពុលនោះលុបម្នាក់ផ្លាប់ដូចម្ដងទៀតបានតែមែនទេខ្ញុំស្រឡាញ់លោដែលយើងឃើញថាម៉ារបស់កម្ពុជាហើយយទោតុនទឹកភ្នែកមកតែហើយនៅតែកម្ពុជានោះទេគេនៅធ្វើពើពើនៅឡើយកោយ៉ាក៏បានចាកចេញទៅដោយសារកម្ពុជានោះដេញខ្លួនទៅហើយឯកម្ពុជានោះគេឈឺក្បាលតិចតួចគេប្រតិកម្មរបស់គេតមកចូលទៅខាងក្នុងផ្ទះកំទៅភ្លៀងឯងគេបានដើរទៅអញ្ចឹងណានែគ្នាចំណែកម៉ារបស់កម្ពុជានោះក៏មើលដៃរបស់ខ្លួនឯងហើយគេក៏ស្ដាយក្រោយអញ្ចឹងនៅតែកំភ្លៀងកោយ៉ាពេលនឹងក៏បានឃើញទៀបសយោហើយក្នុងចិត្តរបស់គាត់គិតអ្វីនៅទេយើងក៏មិនដឹងដូចគ្នាតែតិចទៀតនេះគ្នាដឹងហើយដែលយើងឃើញថាទូអនរបស់យើងទាំងអស់នោះនេះបនស្រន់ចំណែកខាងក្រុម iPhone ពួកគេបានសើទៅកាន់ទូអននឹងខ្ញុំចុចចិត្តតែគេជឿលើទេជឿទេទេទូអននឹងខ្ញុំចុចចិត្តក៏បានប្រថាខ្ញុំជឿតែខ្ញុំជឿនៅលើមនុស្សច្រើនជាងទូអននឹងខ្ញុំចុចចិត្តតាំងពីភាគទី1រហូតដល់ភាគទីបញ្ចប់និយាយត្រូវទាំងអស់និយាយត្រូវគ្រប់ម៉ាត់តែម្ដងគេជឿក៏ប៉ុន្តែគេជឿនៅលើមនុស្សជាងពាក្យស្ដីមួយម៉ាត់មួយម៉ាត់មកមានន័យខ្លាំងមែនតើអាយកំពុងនៅពេលនេះក៏បានឃើញខ្សែកខ្សែកដែលគេឲ្យទៅកាន់កយ៉ាដែលគេឃើញហើយទឹកមុខក៏ប្រែប្រួលភ្លាមៗនៅនឹងកន្លែងកើតហេតុអាយម៉ាកំពុងនៅក៏បានសើទៅកាន់ជំនួយការរបស់គាត់ព្រឹក
តើលោកជឿលើភូតហេតុដែរទេលើទី1ហើយដែលគេនិយាយឈ្មោះជំនួយការម៉ាក់របស់កម្ពុជាមនុស្សលើទី1ហើយឈ្មោះព្រឹកពុព្រឹកម៉ាក់របស់កម្ពុជានោះសិតទៅកាន់ជំនួយការរបស់គាត់ថាជឿលើភូតហេតុដែរទេគាត់បានទៅកាន់ជំនួយការរបស់គាត់ឲ្យបើកទ្វាររបងទៀតផងឯកម្ពុជានោះនៅពេលនេះគេបាននៅឃើញគ្រប់យ៉ាងហើយគាត់នៅបើកទ្វាររបងភ្លៀងគេក៏បានដើរចាក់ចេញទៅតែម្ដងមិនមែនដើរទេគឺគេរត់ទៅតែម្ដងសំទោសសំទោសសំទោសបីដងសម្រាយខុសហើយនេះហៅគឺជាអ្វីដែលម៉ាក់របស់កម្ពុជានោះគាត់ប៉ងនៅពេលដែលគាត់បានឃើញទេពសយោគឺគាត់ប៉ងឲ្យកម្ពុជានោះមានការចងចាំវិញនឹងឯងរឿងអត់ប្រាប់នោះទេក៏ប៉ុន្តែយើងអាចកាត់ស្មានដឹងចឹងហើយបានគាត់សើទៅកាន់លោកពុព្រឹកនោះថាជឿលើភូតហេតុទេកម្ពុជានោះក៏បានរត់តាមកោយ៉ាឈប់ឈប់ឈរគេសួរថាតើបានខ្សែកនេះមកពីណាកោយ៉ាប្រាថ្នាលោកអាខ្ញុំខ្ញុំគឺសង្សាររបស់លោកអូយសួរសាមថាមែនតែកម្ពុជានោះប្រាថ្នាអើយសួរសាមឯគេមិនដែរខ្លាចជាកាប់ប៉ុណ្ណោះទេខ្ញុំមិនធ្លាប់មានសង្សារឡើយខ្ញុំមិនធ្លាប់ថាប់គ្នាពីមុននោះទេដែលកម្ពុជានោះគេនិយាយបែបនេះគឺមានន័យថាការគេថាគ្នាជាមួយនឹងកោយ៉ាហ្នឹងពិតជាស្នាមថោតដំបងពិតមែន iPhone បង្អាប់គេមិនខុសនោះទេដែលកម្ពុជានោះគេក្អកកោយ៉ាក៏បានតែមើលថែគេឲ្យឆ្នាំទៅកាន់គេលេតែគេនិយាយពីការចាប់ដានរឿងអញ្ចឹងគេលើតែឆ្នាំតែចេញមកជាជាពេលរបស់គេត្រឹមទៅតែប៉ុណ្ណោះគឺដូចមែនតែម្ដងហើយនៅពេលនេះកម្ពុជានោះគេនៅឃើញគ្រប់យ៉ាងវិញហើយនេះគ្នាគេនៅឃើញស្នាមថោតរបស់កោយ៉ាផ្ដាល់មកឲ្យគេនៅពេលដែលគេញៀនលើសាឡុងលើផ្លូវរបស់កោយ៉ានិយាយខ្លីទៅគេនៅឃើញគ្រប់យ៉ាងហ្មងកម្ពុជានោះគេយកហើយនៅពេលគេនៅឃើញគ្រប់យ៉ាងគេធ្វើខុសជាមួយនឹងក្មេងសិស្សនេះបិយហើយខ្ញុំធ្វើនឹងឈឺចាប់ទៀតហើយកោយ៉ាខ្ញុំសំតោហើយយូរនៅទេនៅពេលនេះតួអ្នកខ្ញុំចូលចិត្តក៏បានឃើញ story របស់កម្ពុជាមនុស្សគេអេគឺគេអេជាមួយនឹងកោយ៉ានឹងឯងកម្ពុជាមនុស្ស is back តួអ្នកខ្ញុំចូលចិត្តក៏ញញឹមផងដែរតែនឹងក្នុងចិត្តគិតអីនោះទេអត់ដឹងដែរសម្ដីតែគេនេះជាមួយលោកពូកាក៏សប្បាយចិត្តផងដែរឯក្រុមគូសាររបស់កោយ៉ាក៏សប្បាយចិត្តដូចគ្នាតួអង្គសប្បាយចិត្តអ្នកសម្ដែងសប្បាយចិត្តអ្នកមើលក៏សប្បាយចិត្តបងសេរបស់កោយ៉ាក៏សប្បាយចិត្តផងដែរចំណែកអ្នកម្ដាយនៅក្នុងផ្ទះរបស់កម្ពុជានោះក៏សប្បាយចិត្តដូចគ្នាពិភពលោកទាំងមូលសប្បាយចិត្តទាំងអស់តែម្ដងឃើញពីសប្បាយចិត្តខ្ញុំក៏បាននឹកឃើញទៅដល់ភេសជ្ជៈប្រចាំហាងនៅប៉ាហេងមួយដែលមានឈ្មោះថា Light Ping Ping បើសិនអ្នកខ្ញុំបានទិញកាហ្វេនៅកាហ្វេអូប៉ាហេងកុំភ្លេចសាកភេសជ្ជៈមួយនេះគឺ Light Ping Pingបន្តនៅរឿងរបស់យើងមិនដឹងជាកាត់មកប្រមាណឆ្នាំក្រោយនោះទេខ្ញុំក៏មិនដឹងដូចគ្នាក្រុមគ្រួសាររបស់កោយ៉ាផ្លាប់ដោទីលំនៅហើយនៅផ្ទះរបស់លោកពូកានៅតែម្ដងពួកគេញ៉ាំអាហារតាមធម្មតាកោយ៉ាក៏ប៉ុន្តែតាមដានកំពុងនោះដូចគ្នាដែលកំពុងនោះគេទៅធ្វើការនៅប្រទេសសហរដ្ឋអាមេរិកគេទៅដល់14ឆ្នាំឯនោះដើម្បីធ្វើការកោយ៉ាបាយបាយគេកំពុងនោះប្រថាទៅដល់14ឆ្នាំឡោះបាយបាយតែប៉ុណ្ណឹងឯងលាគ្នាគេអោបកោយ៉ាយ៉ាងណាដែល14ឆ្នាំកំពុងនោះខិតខំនឹងធ្វើការខ្លាំងណាស់ហើយនៅពេលដែលគេសម្ភាសនឹងពាក្យខ្លះគេនិយាយខុសទៀតផងដែលគ្រប់គ្នាក៏បានសើចជាពិសេសមករបស់កំពុងមនុស្សក៏សើចទាំងរវេក្បាលម៉ាក់គាត់ដែលបរៀនគេចេះភាសាថៃច្រើនជាងនេះដែលតាំងក្មៃមកកំពុងមនុស្សគេមិនសើចរៀនភាសាថៃទេគេចេះអង់គ្លេសច្រើនជាងម៉ាក់របស់កំពុងនោះហាក់ដូចជាប្រែប្រួលហើយបងសេរបស់កំពុងនោះសុទ្ធតែកាន់ម៉ាក់របស់ខ្លួនថាយើងញ៉ាំអ្វីនៅថ្ងៃស្អែកម៉ាក់កំពុងនោះបាត់ថាប្រហែលញ៉ាំហតផតមើលទៅក៏ឈប់ញ៉ាំឆ្ងាយពីគ្នាឈប់សើចឈប់អីទៀតហើយពេលនេះគ្មានច្បាស់គ្មានអ្វីនៅទេឲ្យតែឆ្ងាញ់ឯក៏យ៉ាចេញរៀនតាមធម្មតាជួបជាមួយនឹង MJ ជាមួយនឹងកាវិនតាមធម្មតាគឺពួកគេតែងតែមកយកកោយ៉ាទៅរៀនរហូតហ្នឹងនេះគឺជាបញ្ជារបស់កម្ពុជាមនុស្សTo inspire. Idol. I confident.គឺពួកគេតែងតែមកយកកោយ៉ាទៅរៀនរហូតហ្នឹងនេះគឺជាបញ្ជារបស់កម្ពុជាមនុស្សកោយ៉ាប្រាថ្នាថ្ងៃឈប់សម្រាកនោះទេមិនចាំបាច់មកយកចម្លើយសុំមួយថ្ងៃទេតែកាវិញជាមួយនឹងអមជ័យបានប្រាថ្នាអំណាចនោះទេសង្សាររបស់បងសីសាហាវខ្លាំងណាស់គេនៅខាងក្រៅប្រទេសពេលមែនតែគេប្រាខ្ញុំរហូតហ្នឹងច្បាប់ច្រើនខ្លាំងមែនទែនតែកោយ៉ាប្រាប់ពួកគេជូននោះទេថ្ងៃនេះចង់ទៅលើខ្លួនឯងពួកគេបានសួរទៅកម្មវិធីសាលារៀនទេកោយ៉ាសួរចុះក្រុម iPhone ពួកគេប្រាថ្នាទៅតាក៏ប៉ុន្តែកម្ពុជានោះពួកគេមិនដឹងឡើយកោយ៉ាក៏បានមករៀនតាមធម្មតានៅពេលនេះមានលុយចូលរៀនវិញហើយដែលនៅពេលនេះគ្មាន game red card អ្វីទាំងឡាយតែនៅតែមានសិស្សធ្វើឲ្យគ្នាទៅវិញទៅមកដដែលក៏នៃការធ្វើបាបនៅមានកម្រិតមិនសិស្សធ្ងន់ធ្ងរដូចមុនឡើយហើយក៏យ៉ាងនៅពេលនេះខំរត់លុយសងឲ្យតួអង្គនៃខ្ញុំចូលចិត្តអស់វិញហើយរែនគេក៏បានសើចផងដែរខ្ញុំមានបញ្ញាប់លុយឯណាបញ្ញាប់យកសងខ្ញុំម្ល៉េះក៏យ៉ាងប្រាថ្នាសងទៅតែសងសងលុយដែលតួអង្គនៃខ្ញុំចូលចិត្តសងកានៅភូមិមកនេះគ្នាចាំដែរទេចាំឬក៏អត់ I just don't care តួអង្គនៃខ្ញុំចូលចិត្តសងក៏យ៉ាតាអាចគូររបស់ក៏យ៉ាបានទេដែលនេះគឺជាកដោរបស់គេជឿទៅកាន់បងសៃមេរ៉ាមូលហេតុបងសៃមេរ៉ាក៏ចិត្តចូលរោងការហើយតើកោយ៉ាឆ្លើយថាអូខេកោយ៉ាត្រឡប់ទៅផ្ទះវិញក៏ពោតតែមើលរូបហើយសត្វតាពេលនោះប៉ារបស់ខ្លួនក៏បាននៅខាងក្រោមដែលនៅពេលនេះក៏សម្ដេចចថាក៏ឈប់នៅផ្ទះលោកពូកាហើយនៅផ្ទះគេយូរពេលឲ្យលើគេផងមិនសូវស្រួលចាស់ចឹងហើយនៅពេលនេះក៏សម្ដេចចថារើផ្ទះឬរើនៅថ្ងៃនេះតែម្ដងតើមករបស់កោយ៉ាក៏ពោតសេះបន្ទោទៅកាន់គាត់ថ្ងៃនេះកោយ៉ាទៅចូលរួមក្នុងកម្មវិធីរបស់សាលាបើថ្ងៃនេះពួកគេច្បាស់ជាខ្វះកម្លាំងជាមិនខានតែប៉ា
ាក៏យ៉ាងប្រថាមនៅនេះទេគាត់ធ្វើតែខ្លួនឯងក៏បានដែរគាត់បានទៅលើកអ្វីនោះទេទៅលើរួយឡាយគាត់ឈឺចង្កេះចឹងហើយនៅតែក៏យ៉ាជួយដដែរមិនទៅមកជួយលើនោះទេក៏យ៉ាថានឹងបើកទៀតផងយប់ឡើងក៏បានមកដល់កម្មវិធីគេចាប់ដើមឡើងហើយពួកគេក៏ពុនទៅតាមរកក៏យ៉ាពួកគេអង្គសើទៅកាន់តួរបស់ខ្ញុំចូលចិត្តតួរបស់ខ្ញុំចូលចិត្តក៏បានប្រថាក៏យ៉ានៅពេលនេះប្រហែលជាកំពុងស្លៀករ៉ូបហើយចិត្តចាប់លឿនទៅហើយនេះគឺជាលើទីមួយហើយតួរបស់ខ្ញុំចូលចិត្តនិយាយខុសក៏ពួកតែក៏យ៉ាបានស្លៀករ៉ូបនោះទេក៏ពុនទៅជួយរុញឡានទៅវិញតែនៅពេលនេះក៏រុញរួយម៉ាក់របស់ក៏យើងពោលបតិកម្មក៏យើងយ៉ាងញ៉ាប់ផ្លាប់ដោយសនីមពាក់ទៅកម្មវិធីសាលាទៅបងប្អូនរបស់ក៏យ៉ាបានសនីមពាក់មកឲ្យក៏យ៉ាហើយនៅពេលនោះគឺបឹងធ្លាក់ចូលទៅក្នុងទឹកបាត់ទៅហើយឯកម៉ែ4ក៏ពុនទៅលោហើយកាវិនគេបានលោថាបញ្ហាតាមរកក៏យ៉ារហូតតែម្ដងរហូតដល់នាទីចុងក្រោយពិតមែនតែនេះគ្នាបញ្ហារហូតតែម្ដងតួរបស់យើងក៏យ៉ាបានរត់មកកម្មវិធីយើងណាគិតថាតន់ហើយក៏ប៉ុន្តែតន់នៅពេលដែលគេក៏ពុនសារោនោះទេសេតសេត143ដងសោះទៅពេលនោះគឺមានរ៉េតខាត់មួយធ្លាក់ចូលមកដែលនេះគឺជាផែនទីឲ្យដើរទៅណាទៅណាចឹងណាក៏យ៉ាក៏បានដើរទៅម្ដងហើយម្ដងទៀតទៅតាមរ៉េតខាត់នីមួយៗរហូតដល់សាលាចាស់ពេលនោះក៏បានជួបជាមួយនឹងក្រុមអៃវ៉ភ័យសឹងស្នាប់ភ្នែកសរសងខាងខ្មៅកណ្ដាលពួកគេបាននាំក៏យ៉ាទៅកន្លែងមួយទៅក៏បានជួបជាមួយនឹងកំពូលមនុស្សគេបានទៅតែ FaceTime តែប៉ុណ្ណោះកំពូលនោះក៏បានសួររອບតែគេផ្ញើឲ្យពាក់មកចឹងក៏យ៉ាប្រាប់តាមនឹងទៅធ្លាក់ចូលភុកបានតែហើយហ្នឹងទៅកំពូលបានប្រថាអូខេមណៃតែសនីមពាក់នេះក៏ស័កសមជាមួយនឹងអូនដែរកំពូលនោះក៏បានសំទោសតែនេះគឺជាអ្វីដែលគេធ្វើបានហើយបានទៅតែអង្គុយមើលមុខគ្នាតាមរយៈក្រង់តែប៉ុណ្ណោះដែលពួកគេទៅពីនេះខានជួបមុខគ្នារយៈពេលមួយឆ្នាំហើយកំពូលនោះរវល់ធ្វើការតែកំពូលនោះសុទ្ធតែក៏យ៉ាងមានទឹកបងដែរតែក៏យ៉ាងប្រថាននឹកនឹកតែបន្តិចតែប៉ុណ្ណោះតែកំពូលនោះគេអន់ចិត្តខានជួបយូរហើយនឹងបន្តិចហ្នឹងគេសុទ្ធតែក៏យ៉ាថាចុះបើសិនឲ្យគេឃ្លៀកកាវិភាកធ្វើការរបស់គេទាំងអស់ហើយហោះមកប្រទេសថៃវិញចឹងណាតែក៏យ៉ាសប្បាយចិត្តដែរតែសុទ្ធតែពេលនេះបានឃើញសមាជិក F4 ទៅចាប់កំពូលមនុស្សធ្វើឲ្យកោយ៉ាកែងភ្លាមភ្លាមមកនឹងកន្លែងកើតហេតុគេទៅវិញមិនចេញទេហើយពូឡូទៅដល់ប្រទេសថៃលឿនម្ល៉េះគេអត់ចេញយកនេះគ្នាក៏បតែនៅពេលនេះគឺដឹងហើយគឺការពិតទៅកំពូលមនុស្សគេនៅប្រទេសថៃហ្នឹងឯងក្រុម F4 ក៏បានចូលមកបាត់សមាជិកម្នាក់វិញដែលមិនទាន់តែមានត្រឹម F4 នោះទេក៏មិនមានទាន់តែក្រុម F5 ផងដែរមានដល់ F6 ឯណោះ F6 គឺបងរួមជាមួយនឹងអ្នកមើលយើងមើលគេទាំងអស់គ្នាបន្តបាយគ្នាមួយឆ្នាំពីរំដោះកំពូលនោះយេតិកានកោយ៉ានោះគឺអូននៅនេះទេទំរំតែ clear skate យោបានណាបងពិបាកខ្លាំងណាស់ហើយគេបតិកម្មក៏យ៉ាទៀតថានេះមិនជាការ surprise នោះទេការ surprise គឺនៅទីនេះដោយយើងឃើញថាកំពុងនឹងរៀបចំមួយស្អាតតែម្ដងមានមនុស្សចូលរួមទៀតផងហើយនៅពេលនេះកំពុងនឹងបតិកម្មក៏យ៉ាទៀតថាគេមានរឿងសំខាន់មួយចង់និយាយជាមួយនឹងក៏យ៉ាសត្វតែកំពុងនឹងលុតជង្គង់ចុះតែម្ដងធ្វើឲ្យក្រុម S6 កំពុងនឹងជ្រួលច្របល់ហើយតែការបើទៅកំពុងនឹងក៏ចង់ខ្សែស្បែកជើងទៅប៉ុណ្ណោះដែលធ្វើឲ្យការវិញជាមួយនឹង MJ សៃព្រមព្រមគ្នាថាអូ MJ ក៏បានញ៉ាំកម្មវិធីទៅកាន់ក្បាលមីក្រូហើយពួកគេរួមក៏យ៉ាក៏បានរួមជាមួយនឹងក្រុម S6 រមណាក៏ជឿមកនិយាយបណ្ដាថាកើតគេទៅជីវិតពិតជាកំប្លែងមិនមែនយើងជួបរឿងរ៉ាវជាច្រើនដែលយើងមិនតន់រស់ក្នុងការចាប់យកនោះទេក៏តែរសតរឿងទៅអស់នោះធ្វើយើងជួបជាមួយនឹងមនុស្សថ្មីថ្មីយើងហ៊ានប្រឆាំងយើងបង្កើតកំហុសយើងព្យាយាមយល់ពីគ្នាព្យាយាមរៀនពីគ្នាយើងព្យាយាមលូតលាស់ជាមួយគ្នាក្រុមនោះដែលជួយខ្ញុំចាញ់យកគេក្នុងរយៈពេលចុងក្រោយនេះគឺមាន4នាក់ទី1គឺ MJ MJ គឺជាអ្នកដែលចូលចិត្តសบายសบายក៏តែគេស្រឡាញ់មិត្តភ័ក្តិរបស់គេខ្លាំងណាស់មិត្តភ័ក្តិរបស់គេគឺជាអត្តភាពទី1របស់គេទៅវិញមើលពីខាងក្រៅក៏ដូចជាម៉ាហ្វៀម្នាក់ដ៏កំណាចពិតមែនមានកូនចៅដើរពីក្រោយមើលទៅម្នាក់ខ្លាំងណាស់ក៏ប៉ុន្តែក្នុងចិត្តរបស់គេស្លូតបូតទំសុនសុភារិសាតែមនុស្សទី2នោះគឺជាកាវិនគេគឺជា Playboy គេខូចខ្លាំងណាស់ក៏តែនៅពេលដែលកាន់តែស្គាល់គេទៅធ្វើយ៉ាងកាន់តែដឹងថាគេក៏មានចំណុចខ្សោយផងដែរចំណុចខ្សោយរបស់គេនោះគឺស្នេហាហ្នឹងឯងមិនថាគ្រប់គ្នាឃើញគេគឺជាមនុស្សម្នាក់ដែលខូចយ៉ាងណានោះទេនៅខាងក្នុងចិត្តរបស់គេយ៉ាងជ្រាលជ្រៅគេគឺជាមនុស្សអ្នកដែលល្អខ្លាំងណាស់គេគឺជាមនុស្សអ្នកដែលអត់ធ្មត់ជាងណានាទាំងអស់ហើយនេះគឺជារ៉ែនតួអង្គដែលប៉ាហេងចោចើគេគឺស្នេហារបស់ខ្ញុំដែលធ្វើខ្ញុំរំជួលចិត្តខ្លាំងណាស់គេហៅដូចជាអ្នកសិល្បៈម្នាក់អញ្ចឹងដែលអាចដឹងគ្រប់យ៉ាងដែលយើងកំពុងតែកើតវាគឺជាព្រមលិខិតមួយធ្វើឲ្យពួកយើងឆ្លងកាត់រឿងរ៉ាវច្រើនជាមួយនឹងគ្នានៅពេលខ្ញុំត្រូវការជំនួយគឺតែតែមានវត្តមានរបស់គេជានេះក៏តែទៅវិញអ្នកក៏ដៅខ្ញុំអត់យល់ពីគេសោះតែម្ដងគេគឺជាមនុស្សអ្នកដែលអាចកំបាំងខ្ញុំមិនសូវដឹងពីគេច្រើនទេតែអ្វីមួយខ្ញុំដឹងនោះគឺអនាគតរបស់គេច្បាស់ជាភ្លឺស្វាងទីមិនខានហើយនេះគឺជាមនុស្សចុងក្រោយគឺជាកំពូលមនុស្សគឺជាមេដឹកនាំនៃក្រុម F4 ហើយក៏ជាសត្រូវរបស់ខ្ញុំផងដែរគេគឺជាមនុស្សដែលធ្វើជីវិតរបស់ខ្ញុំផ្អៀងចុះផ្អៀងឡើងក្លាប់ផ្កាប់ផ្ងាយ៉ាងហ្នឹងណាក៏តែរសតគេធ្វើខ្ញុំរៀនរបស់មួយដ៏ខ្លាំងគឺគេធ្វើខ្ញុំមករៀនសូត្រថាលុយជាមួយអំណាចមិនមែនជារបស់អ្វីៗគ្រប់យ៉ាងនៅក្នុងពិភពលោកនេះទេតែពួកយើងទៅពីអ្នកឆ្លងកាត់រឿងល្អនិងអាក្រក់ជាច្រើនជាមួយគ្នាក៏ដែរក៏តែខ្ញុំនឹងច្បាស់ថាបេះដូងរបស់ខ្ញុំត្រូវបានគេយក
ឈ្នះ 143% បាត់ទៅហើយគឺពេញលេញឈុតចុងក្រោយកន្លែងនេះគឺពិតជាល្អមើលខ្លាំងណាស់ចាំខ្ញុំកាត់ដាក់ចូលទៅក្នុងក្រុម Telegram ចឹងហើយអ្នកគ្នាចុចតំណភ្ជាប់នៅខាងក្រោមបានចឹងនឹងផុសឃ្លីបមួយនេះចូលទៅក្នុងក្រុមរបស់យើងបន្ទាប់ពីនេះអ្នកគ្នាមើលរឿងមួយជាចប់អាចចូលទៅឆែកមើលបានគ្រប់ពេលវេលាអឹមចេកាន់មេកលទៀតហើយគេនឹងបិទភ្លើងទុកពេលឲ្យគូស្នេហ៍រយៈពេល7វិនាទីធ្វើអ្វីក៏ធ្វើទៅភ្លើងក៏បានបើរឿងក៏បានមកហើយយើងឃើញតាំងពីចាប់ដើមនៃរឿងរបស់យើងរហូតមកដល់ពេលនេះគឺនៅសារីសេនសេនៃកោយ៉ាចូលជាមួយនឹងកំពូលមនុស្សចុងក្រោយកំពូលមនុស្សជាមួយនឹងកោយ៉ាក៏បានថើបគ្នាតួអង្គប្រុសជាមួយនឹងតួអង្គស្រីក៏បានថើបគ្នាហើយរឿងកូនអ្នកមានជាមួយនឹងកុមារីមិនចេះខ្លាចក៏សន្និដ្ឋានថាចប់បរិបូរទៅទៅនេះឯងអរគុណទស្សនិកជនអ្នកគ្នាដែលខំតាមដានតាមពីភាគទី1រហូតដល់ភាគទីបញ្ចប់ថ្ងៃនេះផងណែអ្នកសម្លាញ់មានតែប៉ុណ្្នឹងទេចាំជួបគ្នាជាមួយនឹងថ្ងៃក្រោយ Explosion